ហើយនៅក្នុងថ្ងៃនេះជាដំបូងខ្ញុំគណៈអាត្មាភាពបានព្រិនក្រដាសឯកសារចែកជូនញាតិញោមពីវិធីឧទ្ទិសបុណ្យបាទឧទ្ទិសបុណ្យយ៉ាងកញ្ចេកុសលកម្មហ្នឹងណាបងបីបានសូត្រឲ្យបានត្រឹមត្រូវតាមភាសាបាលីកុំឲ្យសូត្រខុសតទៅទៀតហ្នឹងចឹងចើញាតិញោមមើលក្រដាសទាំងអស់គ្នាហើយមុននឹងថាតាមអាត្មាភាពអាត្មាភាពអានឲ្យស្ដាប់ជាមុនសិនចឹងមើលក្រដាសទាំងអស់គ្នាបត្តទានគាថាយ៉ាងកញ្ចេកុសលកម្មੰកតពាំងកិរិយ៉ាងមមៈកាយេនវាចាមនសាតិតសេសុគតាំងកតាំងយេសត្តាសញ្ញិណោអដ្ឋិយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមយហੰសាពេភាគីភវន្តតេយេតាំងកតាំងសុវិតិតាំងតិណੰបញ្ញផលាំងមយាយេចតដ្ឋនិជានន្តិទេវាកន្ថ្វានិវេតយងសាពេលោកម្មហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញੰភោជនੰសាពេលៈភន្តមមៈចេតសាតិចឹងញាតិញោមថាតាមអាត្មាភាពទាំងអស់គ្នាណោះហ្នឹងបតិទានគាថាយ៉ាងកញ្ចេកុសលកម្មੰកតពាំងកិរិយ៉ាងមមៈកាយេនៈវាចាមនសាតិតសេសុគតាំងកតាំងយេសត្តាសញ្ញិណោអដ្ឋិយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមយហੰសាពេភាគីភវន្តតេយេតាំងកតាំងសុវិតិតាំងតិណੰបញ្ញផលាំងមយាយេចតដ្ឋៈអ្នកជានន្តិទេវាកន្ត្វានិវេតយងសព្ពេលោកម្មហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញੰភោជនੰសព្ពេលៈភន្តមមៈចេតសាតេហ្នឹងហើយម្ដងទៀតណោះយ៉ាងកញ្ចេកុសលកម្មੰកតពាំងកិរិយ៉ាងមមៈហ្នឹងហើយញាតិញោមភាកច្រើនខុសកន្លែងកតពាំងនឹងឯងអញ្ចឹងកន្លែងហ្នឹងអានម្ដងទៀតណោះដើម្បីឲ្យបានស្ទាត់កតពាំងកិរិយ៉ាងមមៈកតពាំងកិរិយ៉ាងមមៈកាយេនៈវាចាមនសាតិតសេហ្នឹងហើយកន្លែងតិតសេហ្នឹងក៏ញាតិញោមខុសច្រើនគ្នាដែរអ្នកខ្លះអានតិតសេអ្នកខ្លះអានសិកសេមិនទេហ្នឹងហើយចឹងកន្លែងហ្នឹងគឺមិនមែនសិកសេឬក៏ស្អីស្អីទេអាហ្នឹងគឺតិតសេចឹងថាកន្លែងហ្នឹងឲ្យបានច្រើនដងបន្តិចព្រោះតិតសេតិតសេតិតសេ សុគតាំងកតាំងតេតសេសុគតាំងកតាំងតេតសេសុគតាំងកតាំងហ្នឹងហើយច្បាស់នៅកន្លែងហ្នឹងច្បាស់បាននៅប៉ុណ្ណឹងហ្នឹងឥឡូវម្ដងទៀតណោះកាយេនៈវាចាមនសាតេតសេសុគតាំងកតាំងកន្លែងហ្នឹងគឺសុគតាំងកតាំងហ្នឹងហើយសុគតាំងកតាំងហ្នឹងហើយមិនមែនកៈទាំងអស់មិនមែនសុកតាំងកតាំងទេគឺសុគៈបាទហ្នឹងហើយសុគតាំងហ្នឹងហើយសុគតាំងហើយកតាំងហ្នឹងហើយសុគតាំងកតាំងហ្នឹងតេតសេហ្នឹងប្រែថាឋានតាវតឹងត្រៃត្រឹងហ្នឹងតេតសេមិនសិកសេឬក៏ស្អីឯងញាតិញោមដឹងថាមិនខ្លះទេកន្លែងហ្នឹងហ្នឹងហើយតោះពីដើមមកវិញម្ដងទៀតយ៉ាងកញ្ចេកុសលកម្មੰកតពាំងកិរិយ៉ាងមៈមៈកាយេនៈវាចាមនសាតេតសេសុគតាំងកតាំងយេសត្តាសញ្ញិណោអដ្ឋិយេចសត្តាអសញ្ញិណោបងកន្លែងហ្នឹងគឺសញ្ញិណោមិនមែនសញ្ញិណោទេបងសញ្ញិណោហ្នឹងហើយសញ្ញិណោយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងបញ្ញផលាំងបើផលាំងមិនមែនផលលាំងទេបញ្ញផលាំងមៃហੰមៃហੰបញ្ញផលាំងមៃហੰសពេភាគីភវន្តតេយេតាំងកតាំងចឹងកន្លែងណាកកន្លែងណាកៈញាតិញោមមើលឲ្យច្បាស់ណាបើអក្សរកគឺកៈបើអក្សរកគឺកៈចឹងបើញាតិញោមឃើញកគឺអានថាកៈបើឃើញកអានថាកៈណាយេតាំងកតាំងសុវិតិតាំងសុវិតិតាំងសុវិតិតាំងតិណੰបញ្ញផលាំងបញ្ញផលាំងបញ្ញផលាំងមយាយេចតដ្ឋៈយេចតដ្ឋៈអ្នកជានន្តិអ្នកជានន្តិទេវេកន្តវាទេវេកន្តវានិវេតយងនិវេតយងសពេលោកមហេសពេលោកមហេយេសត្តាជីវន្តាហារហេតុកាហារហេតុកាហារហេតុកាជីវន្តាហារហេតុកាមនុញ្ញੰភោជនੰសពេលភន្តោមៈមៈចេតសាតេឥឡូវយើងហ្វឹកហាត់សូត្រទាំងអស់គ្នាយ៉ាងកញ្ចេកុសលកម្មੰកតាពាំងកិរិយ៉ាងមៈមៈកា យេនវាចាសុគតាំងកតាំងយេសត្តាសញ្ញេណោអដ្ឋិយេចសត្តាអសញ្ញេណោបញ្ញផលាំងមៃហង្សាពេភាគីតាំងកតាំងសុវិតិតាំងតិណាំងបញ្ញផលាំងមយាចតាថអ្នកជានន្តិទេវាកន្ត្វានិវេតយងលោកម្មហិយេសត្តាជីវន្តារហេតុកាមនុញ្ញងភោជណាំងលភន្តមមចេតសាតេមិនចេតសាកន្លែងហ្នឹងគឺចេតៈហ្នឹងហើយចេតសាតេឥឡូវហ្វឹកថាកន្លែងហ្នឹងទាំងអស់គ្នាចេតសាតេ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 ហ្នឹងហើយនឹងធោយ៉ាងកេញណោះញាតិញោមយ៉ាងកេញច្រូចទឹកហ្នឹងគឺធោហ្នឹងហើយញោមមាននៅកន្លែងណាដែលនៅមន្ទិលសង្ស័យអានអត់ចេញទេមួយទៀតកន្លែងយេចតដ្ឋនិជានន្តិហ្នឹងគឺយេចតដ្ឋៈមិនមែនយេចតដ្ឋៈទេណាញាតិញោមកុំអានតដ្ឋៈតដ្ឋៈឥឡូវយើងហ្វឹកកន្លែងហ្នឹងមួយទៀតណាយេចតដ្ឋៈយេចតដ្ឋៈយេចតដ្ឋៈអ្នកជានន្តិយេចតដ្ឋៈអ្នកជានន្តិយេចតដ្ឋៈអ្នកជានន្តិហ្នឹងហើយឥឡូវយើងនឹងសូត្ររួមគ្នាម្ដងទៀតបតិទានគាថាយ៉ាងកេញចេកុសលកម្មងកតាពាំងអ្នកវាចាមអ្នកសាតិតសេសុគតាំងកតាំងយេសត្តាអដ្ឋិយេចសន្តាអសញ្ញេណោកតាំងបញ្ញផលាំងមៃហੰភាគីភវន្តតេយេតាំងកតាំងសុវិតិតាំងតិណាំងមយាយេចតាថអ្នកជានន្តិទេវាកន្ត្វានិវេតយងលោកម្មហិយេសត្តាជីវន្តាហារហេតុកាភោជណាំងសាពេលភន្តមមចេតសាតេច្បាស់គ្រប់គ្នានៅញាតិញោមនេះមានយកគ្រប់អង្គច្បាស់នៅណាអញ្ចឹងញាតិញោមយកក្រដាសហ្នឹងទៅមើលហើយហ្វឹកហាត់បន្ថែមកុំឲ្យថ្ងៃក្រោយចេញមកសិកសេអីទៀតណាហ្នឹងហើយញាតិញោមចេះប្រែទេកម្មជាកុសលឯណាហ្នឹងបើកម្មជាកុសលឯណានឹងជាធោកាប្រែយ៉ាងកេញហ្នឹងឯងអញ្ចឹងយើងសូត្រទាំងបល័យទាំងប្រែទាំងអស់គ្នាណាណាគ្រប់ព្រះអង្គចេះសូត្រជួយសូត្រដែរទៅបតិទានគាថាយ៉ាងកេញចេកុសលកម្មងកតាពាំងកិរិយ៉ាងមមយេនវាចាមអ្នកសាតិតសេសុគតាំងកតាំងយេសន្តា អសញ្ញិណោកតាំងបញ្ញផលាំងមៃហੰសម្ពេភាគីតតេយេតាំងកតាំងសុវិតិតាំងតិណាំងបញ្ញផលាំងមយាចតានថនជានន្តេទេវេកន្ត្វានិវេតយងសាពេលភន្តមមចេតសាតេកម្មជាកុសលឯណាដែលជាការឥតសៅមងយើងខ្ញុំបានកសាងចាចិត្តពិនកងសលទាំងអង្គនងអាចជួយដងជួយបងខិតនាំសត្វចិត្តស្ថិតនៅនេះឋានឧត្តមសត្វណាមានសញ្ញាមនុស្សទេវតាឬអិនព្រំសាតូចធំព្រមទាំងសត្វឥតសញ្ញាសូមបានចំណែកបុណ្យដែលជាគុណខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស្ចារ្យពុំបានដឹងទេផ្ដាទៅប្តឹងឲ្យដំណឹងយ៉ាងនេះថានរៈជននៅឯនងបានជ្រៀងថ្លាកសាងបញ្ញកិរិយាវត្ថុជាល្អឆើតឆាយហើយគេឧទ្ទឹងផលអ្នកទាំងឡាយសូមមានចិនស្រង់ស្រាយបន្ទន់កាយទទួលយកសត្វលោកទាំងអង្គនោះរងតរៀងមកដោយបានបរិញភោគនៅអាហារទៅព្រោះបានសាន់ទាំងអស់នោះណាបានសុខាសពគ្រប់ប្រានយ៉ាងចំណានសូមឲ្យបានកុំខានឡើយសូមអនុមោទនាចឹងសង្ឃឹមថាញាតិញោមនឹងផ្លាស់ប្ដូរការសូត្រឲ្យបានល្អទាំងអស់គ្នាហើយញាតិញោមមើលក្រដាសនឹងដដែលចុះទៅខាងក្រៅមួយទៀតនឹងគឺជាពេលអធិដ្ឋានសម្រាប់ការបំពេញនៅបុណ្យកុសលរបស់យើងគ្រប់យ៉ាងឲ្យបុណ្យរបស់យើងនឹងប្រព្រឹត្តទៅជាវិវត្តគាមិនីកុសលជាបុណ្យដែលប្រព្រឹត្តទៅដើម្បីព្រះនិព្វានមិនមែនជាវត្តគាមិនីកុសលដែលជាបុណ្យប្រព្រឹត្តទៅដើម្បីវត្តដើម្បីសង្សារវត្តចឹងញាតិញោមពេលណាដែលធ្វើបុណ្យហើយធ្វើបុណ្យរួមគ្នាក្តីធ្វើបុណ្យម្នាក់ឯងក្តីក៏អធិដ្ឋាននៅក្នុងចិត្តថាសូមបុណ្យដែលខ្ញុំបានធ្វើនេះសូមឲ្យបានជាបច្ច័យនៃព្រះនិព្វានតែម្យ៉ាងពីព្រោះញាតិញោមត្រូវដឹងថាយើងប្រាថ្នាអ្វីដទៃក្រៅអំពីព្រះនិព្វានទោះបីជាប្រាថ្នាភាពមានបានប្រាថ្នាកិត្តិយសកេរ្តិ៍ឈ្មោះប្រាថ្នាភាពជាទេវតាប្រាថ្នាភាពជាព្រះឥន្ទប្រព្រំអីយ៉ាងណាទាំងអស់ហ្នឹងគឺសុទ្ធតែស្ថិតនៅក្នុងវត្តដាក់ហើយបើកាលណាតែអន្ទោលទៅនៅក្នុងវត្តសង្សារនេះពាក្យថាសុខពិតប្រាកដហ្នឹងគឺអត់មានទេគឺមានតែសុខក្លែងក្លាយសុខដែលប្រកបទៅដោយកាមគុណហើយទីបំផុតទៅក៏ត្រូវលះលោកនេះទៅកាន់លោកខាងមុខដដែលជាដដែលកើតហើយស្លាប់ស្លាប់ហើយកើតកើតហើយស្លាប់ស្លាប់ហើយកើតហើយបើកាលណាតែកើតនៅក្នុងលោកនេះហើយមានតែទុកតែម្យ៉ាងចឹងហើយបានបុណ្យកុសលរបស់យើងគ្រប់យ៉ាងញាតិញោមក៏បីជាអ្នកប្រាថ្នានៅព្រះនិព្វានតែម្យ៉ាងបានហើយពីព្រោះមានតែព្រះនិព្វានទេដែលជាវិវត្តៈពាក្យថាវិវត្តៈហ្នឹងគឺប្រាសចាកវត្តៈដែលជាវត្តសង្សារដែលយើងត្រូវអន្ទោលទៅយ៉ាងមានសេចក្តីទុក្ខលំបាកគ្រប់យ៉ាងហ្នឹងអញ្ចឹងយើងត្រូវ លះបង់នៅវត្តដាក់នឹងហើយប្រព្រឹត្តនៅបុណ្យកុសលគ្រប់យ៉ាងដើម្បីតែព្រះនិព្វានតែម្យ៉ាងអញ្ចឹងពាក្យខាងក្រោមហ្នឹងញាតិញោមអញ្ជើញមើលទាំងអស់គ្នាបន្តទៅទៀតអាត្មាភាពដាក់ថាអ៊ីទាំងបន្តពីអ៊ីទាំងហ្នឹងមានពាក្យពីរម៉ាត់មានពាក្យថាណូហើយនឹងមានពាក្យថាមេណូហ្នឹងសម្រាប់យើងគ្នាច្រើនញាតិញោមធ្វើបុណ្យជាក្រុមជាពួកចាប់ពី2នាក់ឡើងទៅអញ្ចឹងណាញាតិញោមអញ្ចឹងបើយើងធ្វើបុណ្យចាប់ពី2នាក់ឡើងទៅយើងថាអ៊ីទាំងណូតន់នេះអញ្ចឹងតែបើតែម្នាក់ឯងយើងដាក់ថាអ៊ីទាំងមេនឹងយើងអធិដ្ឋានតែម្នាក់ឯងអ៊ីទាំងមេអញ្ចឹងយើងដាក់ជាក្រុមសិនទៅអ៊ីទាំងណូបញ្ញੰនិព្វានសៈបច្ចយោហោតុអ៊ីទាំងណូបញ្ញੰនិព្វានសៈបច្ចយោហោតុអ៊ីទាំងណូបញ្ញੰនិព្វានសៈបច្ចយោហោតុរីបុណ្យរបស់យើងទាំងឡាយនេះសូមបានជាបច្ច័យនៃព្រះនិព្វានកុំបីអខានឡើយហ្នឹងហើយសាធុសាធុអញ្ចឹងញាតិញោមតន់កន្លែងហ្នឹងគ្រប់គ្នាណាហ្នឹងណូហ្នឹងសម្រាប់ណាគ្នាច្រើនរួមគ្នាមេហ្នឹងសម្រាប់ម្នាក់ឯងម្នាក់ម្នាក់ឯងឥឡូវយើងតទៅមួយទៀតបានយើងដឹងថាណូនិងវ៉ូហ្នឹងឥឡូវយើងឧទ្ទិសបុណ្យមកចំណែកទៀតណាយើងរៀនឧទ្ទិសបុណ្យមួយទៀតឧទ្ទិសបុណ្យហ្នឹងបែបខ្លីៗញាតិញោមថាទាំងអស់គ្នាអ៊ីទាំងវ៉ូញាតៃណាំងហោតុសុខិតាហោនតុញាតយោរីទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះទាំងប្លៃទាំងប្រែញាតិញោមរៀនតាមនឹងទាំងអស់គ្នាទៅដើម្បីយើងបានសូត្រជឹកត្រូវគ្នាបាទហើយសម្រាប់អ៊ីទាំងវ៉ូនេះពាក្យអធិដ្ឋានខាងលើយើងដាក់ណូអញ្ចឹងហើយពីព្រោះជាពាក្យដែលតែងឡើងដោយខ្លួនឯងចំណែកឯពាក្យខាងក្រោមជាព្រះពុទ្ធដីកាអ៊ីទាំងវ៉ូញាតៃណាំងហោតុហ្នឹងណាគឺជាព្រះពុទ្ធដីកាអញ្ចឹងព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងតេរោកតដេសោតគឺវ៉ូវ៉ូហ្នឹងនៅក្នុងអត្ថកថាលោកពយល់ថាត្រឹមតែជានិបាតនិបាតដែលមិនមានសេចក្តីអីទេជានិបាតដែលដាក់មកដើម្បីបំពេញបាតនៃគេយថាហ្នឹងឲ្យគ្រប់អញ្ចឹងយើងត្រូវសូត្រថាអ៊ីទាំងវ៉ូញាតិញោមមិនចាំបាច់សង្ស័យថាត្រូវដូរវ៉ូនឹងទៅជាណូឬក៏ទៅជាមេអីទេគឺថាតែតាមក្រដាសដែលមានហ្នឹងទៅគឺត្រូវហើយដឹងថាត្រូវ100%ហើយបងអ៊ីទាំងវ៉ូញាតៃណាំងហោតុសុខិតាហោនតុញាតយោរីទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះហើយពេលតែញាតិទាំងឡាយមួយម៉ាត់នេះញាតិញោមកុំគិតថាតិចថាតែញាតិអញ្ចឹងតិចម៉ែឪមិនដល់ទៅឬក៏កូនអីនឹងមិនដល់ទៅគឺអត់ទេថាតែប៉ុណ្ណឹងទៅគឺឲ្យតែអ្នកណាគេដែលជាញាតិរបស់យើងគឺសុទ្ធតែបានដឹងហើយគាត់អាចអនុមោទនាទទួលយកចំណែកបុណ្យដែលយើងឧទ្ទិសនឹងទៅបានហើយស្ដាប់តន់គ្រប់គ្នាទេអញ្ចឹងហ្នឹងហើយអញ្ចឹងថ្ងៃនេះយើងសិក្សា3ហ្នឹងយ៉ាងកេញហើយធោសម្រាប់អធិដ្ឋានហើយហ្នឹងពេលឧទ្ទិសបុណ្យយ៉ាងខ្លីហើយញាតិញោមកុំគិតថាអូថាអ៊ីទាំងវ៉ូប៉ុណ្ណឹងមិនតាន់គ្រប់គ្រាន់ទេមើលទៅតលតែថែមយ៉ាងកេញយាទេវតាការសត្ថាអីទៀតហើយបានឧទ្ទិសបុណ្យទៅដល់ញាតិមិនមែនអញ្ចឹងទេញាតិញោមកុំគិតអញ្ចឹងណាធ្វើបុណ្យហើយថាអ៊ីទាំងវ៉ូតែមួយឃ្លាហ្នឹងគឺគ្រប់គ្រាន់ហើយហើយចុះធោយ៉ាងកេញយាទេវតាការសត្ថាអីហ្នឹងគឺជាធោបន្ថែមបានន័យថាបើសិនជាយើងចង់ខ្លីហើយលឿនអ៊ីទាំងវ៉ូញាតៃណាំងហោតុសុខតាហោនតុញាតយោប៉ុណ្ណឹងគឺគ្រប់គ្រាន់អាហ្នឹងបើយើងចង់ខ្លីហើយលឿនតែបើយើងមានពេលវេលាច្រើននឹងសូត្រទៅយ៉ាងកេញជាកុសលកម្មមង្កតពាំងអីហ្នឹងហោហែទៅហ្នឹងហើយ សូត្រយ៉ាងកេញហើយអត់បានសូត្រសូមជូនមគ្គផលអីទៀតតិចមិនបានដល់ទេថាអត់ទេគឺមួយណាក៏បានដែរបល័យក៏បានសម្រាយក៏បានដែរអញ្ចឹងណាញាតិញោមហ្នឹងហើយតាឯងក៏ត្រូវឲ្យទាំងវោគ្នាច្រើនក៏ត្រូវតែឲ្យទាំងវោហ្នឹងហើយយើងកែតែកន្លែងពេលអធិដ្ឋានទេណាពេលអធិដ្ឋានបើគ្នាច្រើនយើងដាក់ណូបើតែម្នាក់ឯងយើងដាក់មេតែបើពេលឧទ្ទិសបុណ្យនៅក្នុងតេរោកតដេសោតគឺអ៊ីទាំងវោម្នាក់ឯងក៏វោគ្នាច្រើនក៏វោដែរមានញាតិញោមណាឆ្ងល់អីទេកាលអាត្មាភាពនៅពីក្មេងមិនតាន់បានរៀនធម៌អាត្មាភាពឧស្សាហ៍ឮចាស់គាត់និយាយថាឪពុកម្ដាយឧទ្ទិសបុណ្យឲ្យកូនអត់បានញាតិញោមដែលឮពាក្យហ្នឹងទេអាត្មាភាពធ្លាប់ឮថាប្រសិនបើកូនស្លាប់មុនឧទាហរណ៍ណាញោមបើកូនស្លាប់មុនម្ដាយឪពុកអញ្ចឹងគាត់ថាឪពុកម្ដាយហ្នឹងមិនអាចឧទ្ទិសបុណ្យឲ្យកូនបានទេស្ដាប់តន់ទេហ្នឹងហើយហើយញាតិញោមគិតថាម៉េចឧទ្ទិសបានឬក៏មិនបានហើយញាតិញោមណាថាបានលើកដៃមើលហ្នឹងហើយហើយកូនហើយនឹងឪពុកម្ដាយហ្នឹងវាអត់មានថៃទេកុំគិតថាឪពុកម្ដាយហ្នឹងមនុស្សជាន់ខ្ពស់ខ្ពង់ខ្ពស់ជាងកូនបើធ្វើបុណ្យឧទ្ទិសឲ្យកូនទៅអត់ដល់មែនទេកុំគិតអញ្ចឹងណាបើឪពុកម្ដាយមិនធ្វើបុណ្យឧទ្ទិសឲ្យកូនបានអ្នកណាគេឧទ្ទិសឲ្យគាត់បើគាត់កូនយើងហ្នឹងមិនអញ្ចឹងអាហ្នឹងជាចម្លើយមួយចម្លើយមួយទៀតយ៉ាងសុក្រិតហ្នឹងគឺបានន័យថាព្រះអង្គអត់មានសម្ដែងថាឪពុកម្ដាយឧទ្ទិសបុណ្យឲ្យកូនមិនបានឬក៏អ្នកណាឧទ្ទិសបុណ្យឲ្យអ្នកណាមិនបានទេគឺអត់ទេហ្នឹងហើយគឺឪពុកម្ដាយឧទ្ទិសបុណ្យឲ្យកូនក៏បានឧទ្ទិសបុណ្យឲ្យកូនប្រសាក៏បានកូនបកើតក៏បានហ្នឹងហើយសាច់ថ្លៃសាច់បកើតសាច់មិនមិនថ្លៃអីយ៉ាងម៉េចគឺឧទ្ទិសឲ្យបានទាំងអស់ស្ដាប់តន់នេះអញ្ចឹងហ្នឹងហើយអញ្ចឹងកុំមានសេចក្តីសង្ស័យថាឧទ្ទិសទៅមិនដល់ហ្នឹងមួយទៀតធោយ៉ាងកេញញាតិញោមភាកច្រើនគឺតែងតែជ្រោយទឹកយ៉ាងកេញជ្រោយទឹកយ៉ាងកេញជ្រោយទឹកហ្នឹងតាមទំនៀមទម្លាប់ខ្មែរវាមិនទៅខុសអីទេគ្រាន់តែថាអញ្ចេះអាត្មាសូមបញ្ជាក់ថាឧទ្ទិសទៅដល់ញាតិឬក៏មិនទៅដល់ញាតិមិនអាស្រ័យលើទឹកដែលញាតិញោមជ្រោយទេទឹកដែលបានទៅដល់ញាតិវាតល់តែយើងយកទឹកនឹងមកប្រគេនព្រះសង្ឃអ្នកមានសិលឬក៏ជូនទឹកនឹងដល់ឧបាសកឧបាសិកាដែលជាអ្នកមានសិលអានឹងយើងឧទ្ទិសទៅទឹកនឹងឯងបានដល់ពួកញាតិរបស់យើងហើយយើងយកទឹកនឹងយកមកជ្រោយចោលយើងបានឲ្យដល់អ្នកណាដែរយើងជ្រោយទឹកនឹងបានឲ្យដល់អ្នកណាអត់អត់ទេគឺជ្រោយទឹកចោលអញ្ចឹងវាខុសអំពីអង្គនិតិខណានុបទានបាត់អង្គនិតិខណានុបទានយើងបានឲ្យឬក៏បានប្រគេននៅទេយទានដល់អ្នកមានសិលអញ្ចឹងយើងបានប្រគេនទឹកនឹងដល់ព្រះសង្ឃដែរយើងបានជូនទឹកនឹងដល់អ្នកមានសិលដែរអត់ទេយើងជ្រោយទឹកនឹងចោលដូចចាក់ចោលអញ្ចឹងខុសអង្គទី1បើខុសអង្គទី1ហើយបានអីនឹងពួកញាតិរបស់យើងត្រេកអរអនុមោទនាបើយើងអត់បានធ្វើបុណ្យនឹងជ្រោយទឹកនឹងទេស្ដាប់តន់នេះអញ្ចឹងហ្នឹងហើយដែលយើងស្ដាប់នៅក្នុងគម្ពីរបេតវត្ថុមានរឿងរ៉ាវថាពួកញាតិហ្នឹងបានស្រះបោខរណីអីអីហ្នឹងដោយសារទឹកដែលពួកញាតិដែលនៅរស់ឧទ្ទិសឲ្យមិនមែនទឹកដែលជ្រោយដោយការចាក់ចោលទេសម័យពុទ្ធកាលជ្រោយទឹកហ្នឹងគឺលាងប្រហោះព្រះដ៏មានពភាកហើយនឹងលាងប្រហោះភិក្ខុសង្ឃពីព្រោះសម័យពុទ្ធកាលអត់មានស្លាបព្រាទេអត់មានចានទេអត់មានសមអត់មានចង្កឹះអីទេអញ្ចឹងព្រះដ៏មានពភាកក្តីភិក្ខុសង្ឃទាំងឡាយក្តីឆាន់ដោយផ្ទាល់ដៃអញ្ចឹងបន្ទាប់អំពីព្រះអង្គសោយហើយបន្ទាប់អំពីភិក្ខុសង្ឃឆាន់ហើយគឺផ្លាក់ដៃអញ្ចឹងទេយុទេយិកាទាំងឡាយក្នុងកាលនោះក៏បានយកទឹកនឹងមកជ្រោយ ច្រូចហ្នឹងគឺថាជាការលៀងប្រហោះព្រះរាមាពភៈនិងលៀងប្រហោះភិក្ខុសង្ឃអាហ្នឹងរឿងមួយរឿងមួយទៀតការច្រូចទឹកគឺព្រះបរមពោធិសត្វបន្ទាប់អំពីព្រះអង្គបានធ្វើទានអ្វីណានីមួយហើយព្រះអង្គតែងតែច្រូចទឹកលើផែនដីច្រូចទឹកលើផែនដីអញ្ចឹងអាហ្នឹងគឺឧទាហរណ៍ថាពេលដែលព្រះបរមពោធិសត្វព្រះអង្គទ្រង់បរិសន្ធិកើតជាព្រះវេស្សន្តរបន្ទាប់អំពីធ្វើទានហើយព្រះវេស្សន្តរហ្នឹងតែងតែច្រូចទឹកកុនឌីហ្នឹងលើផែនដីហ្នឹងយ៉ាងណាយើងច្រូចទឹកហ្នឹងយើងច្រូចធម្មតាទៅញាតិញោមចង់ច្រូចក៏ច្រូចទៅមិនចង់ទេក៏អត់ទៅប៉ុន្តែញាតិញោមកុំបង្កចលាចលទៅតលថាវាអត់មានទឹកហ្នឹងវល់ពេញហ្នឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងបើញាតិញោមចង់ច្រូចទឹករទឹកទុកឲ្យហើយច្រូចទៅអញ្ចឹងណាញាតិញោមអូមិនដឹងបានន័យថាម៉េចទេនេះអាត្មាភាពលើកហេតុផលពីរដែលមាននៅក្នុងសម័យពុទ្ធកាលណាញោមហ្នឹងហើយហេតុផលទី1គឺលៀងប្រហោះព្រះរាមាពភៈនិងលៀងប្រហោះភិក្ខុសង្ឃបន្តអំពីឆានហើយហេតុផលទី2គឺយកលំអានតាមព្រះបរមពោធិសត្វបន្តអំពីថ្វាយទានហើយអញ្ចឹងបន្តអំពីថ្វាយទានហើយព្រះបរមពោធិសត្វនឹងច្រូចទឹកហ្នឹងច្រូចទឹកលើផែនដីឬក៏លើប្រហោះដើម្បីតំណាងថានេះការច្រូចទឹកនេះគឺជាដូចជាសាក្សីតាមពិតផែនដីវាជារូបធម៌អត់មានដឹងវិញ្ញាណអីទេប៉ុន្តែឲ្យដូចជាសាក្សីថាព្រះអង្គនឹងបានលះបង់នៅទាននឹងដោយស្មោះពិតប្រកបមែនឲ្យដូចជាអាលីងអត់មានអីអញ្ចឹងណាស្ដាប់តន់អីអញ្ចឹងហ្នឹងហើយអញ្ចឹងគ្រាន់តែបញ្ជាក់ញាតិញោមមកវិញថារឿងឧទ្ទិសបុណ្យញាតិញោមចាំតែអង្គ3ហ្នឹងទៅហ្នឹងឲ្យតែខុសពីអង្គ3ហ្នឹងដឹងតែអត់ដល់ញាតិទេហ្នឹងហើយហើយចុះបើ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 ញាតិញោមចង់ឲ្យពួកញាតិបានបរិភោគទឹកនេះដោយញាតិញោមយកភេសជ្ជៈយកទឹកសុទ្ធអីមកប្រគេនព្រះសង្ឃហ្នឹងអាហ្នឹងប្រគេនទឹកហ្នឹងហើយសុទ្ធតែអាចឧទ្ទិសដល់ញាតិបានហ្នឹងអ៊ីទាំងវោញាតិណាងហោតុសុខតាហោនតុញាតយោទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះប៉ុណ្ណឹងបើញាតិណាដែលបានដឹងបានឮហើយកើតនៅក្នុងកំណើតប្រែតប៉ុនហ្នឹងចូលទៅឲ្យផលដល់ប្រែតនឹងភ្លាមភ្លាមនឹងតែម្ដងកើតទៅជាស្រះបោកខរណីមានលំអមានច្រាំងរៀបទៀបមានទឹកថ្លាស្អាតប្រែតនឹងចុះផឹកក៏បានចុះងូតក៏បានតាមសបាយតោះនេះអញ្ចឹងហ្នឹងហើយអត់មានញាតិញោមណាចង់សួរអីទេញោមចៃហ្នឹងហើយអញ្ចឹងអាត្មាភាពមិនមែនបញ្ជាក់ម្ដងទៀតណាមិនមែនស្ដីបន្ទោសឲ្យញាតិញោមដែលច្រូចទឹកទេអាត្មាភាពក៏មិនហាមអីដែរប៉ុន្តែសុំចេះសុំថាកុំយល់ថាបើមិនបានច្រូចទឹកមិនដល់ពួកញាតិស្ដាប់កន្លែងនឹងតន់ហ្នឹងអញ្ចឹងហ្នឹងកុំយល់ថាបើមិនបានច្រូចទឹកមិនដល់ពួកញាតិច្រូចក្តីមិនច្រូចក្តីដល់បើត្រូវដល់គឺដល់ហើយបើថាមិនត្រូវដល់ទេច្រូចទឹកមកពីងទៀតក៏នៅតែអត់ដល់អញ្ចឹងស្ដាប់តន់ទេប៉ុណ្ណឹងហ្នឹងហើយចឹងញាតិញោមរៀនធម៌អានិសង្សនៃការរៀនធម៌ច្បាស់ច្បាស់អញ្ចឹងណាហ្នឹងហើយច្បាស់ច្បាស់យើងឆ្លាស់ខ្លួនញាតិញោមធ្វើបន់អីស្រួលអត់មានអីទៅពិបាកអីបើកាលណាតែយើងយល់ធម៌ពិតធម៌មែនរបស់ព្រះអង្គគឺអត់មែនសាំញ៉ាំឲ្យយើងពិបាកទេក្រៅពីនឹងវាសុទ្ធតែជាកម្មវិធីដែលខ្មែរយើងបង្កើតមកដូនតាខ្មែរយើងបង្កើតមកកម្មវិធីណាដែលល្អក៏យើងនាំគ្នារក្សាទុកទៅប៉ុន្តែឲ្យយើងបានយល់ឲ្យច្បាស់ផងថានឹងជាកម្មវិធីព្រះពុទ្ធសាសនាហ្នឹងក៏ផ្សេងអំពីនឹងស្ដាប់តន់នេះអញ្ចឹងហ្នឹងហើយអញ្ចឹងញាតិញោមមានចម្ងល់អីចង់សួរទេចឹងញាតិញោមធ្វើបន់លើក្រោយបើអត់បានច្រូចទឹកក៏អត់ទៅណោះតែបើចង់ច្រូចត្រៀមមកហើយឲ្យស្រេចចឹងទៅហ្នឹងរោអីរោចានរោជើងពៀនរោអីចឹងទៅ ចាំមើលអាត្មាភាពគិតដែរគិតថាចង់ជាវប្រដាប់ច្រូចទឹកអីមួយឲ្យស្អាតបាតទុកសម្រាប់ក្នុងវត្តរបស់យើងទៅហ្នឹងហើយកុំឲ្យញាតិញោមពិបាកទឹកម្ដបអីអញ្ចឹងទៅអញ្ចឹងមានប្រដាប់ច្រូចស្អាតបាតទៅដាក់ទៅទឹកក្នុងហ្នឹងទៅច្រូចទៅហ្នឹងហើយបើអនឹងក្នុងព្រះពុទ្ធសាសនាតែម្ដងអត់មានទេណាបងញោមណាអត់មានអញ្ចឹងទេអានឹងទំនៀមទម្លាប់យើងធ្វើតាមនឹងក៏តាមនឹងទៅអានឹងទំនៀមទម្លាប់យើងវាបើតែយើងដឹងថាអានឹងវាជាទំនៀមទម្លាប់ខ្មែរហើយហ្នឹងហើយចង់និយាយរឿងហ្នឹងមួយទៀតញោមនិយាយទៅនឹកឃើញឧទ្ទិសបុណ្យឲ្យញាតិហ្នឹងមិនមែនតល់តែតោងគ្នាបានដល់ញាតិទេអញ្ចឹងណាបើរឿងតោងគ្នាហ្នឹងវាគ្រាន់តែជាការបង្ហាញអញ្ចេះបង្ហាញថាយើងបានចូលរួមដែរយើងបានចូលរួមឧទ្ទិសដែរអញ្ចឹងណាហ្នឹងប៉ុន្តែឧទាហរណ៍ថាបើយើងអត់បានតោងគ្នាទេតើឧទ្ទិសទៅដល់ញាតិទេដល់បើត្រូវដល់គឺដល់ហើយឲ្យតែគ្រប់អង្គ3ហ្នឹងគឺដល់ហើយពីព្រោះអង្គ3ហ្នឹងអត់មានពាក្យថាតោងគ្នាបានដល់ទេតន់នេះអញ្ចឹងហ្នឹងហើយអញ្ចឹងអ្នកណាតោងក៏តោងមិនតោងទេក៏ហើយទៅញាតិញោមកុំចលាចលមកទាញដៃគេមកដាក់ហ្នឹងហើយបើបើហើយប្រកេនប្រសង់ក៏ដូចគ្នាការដែលយើងតោងពីក្រោយហ្នឹងគឺបង្ហាញអំពីភាពដែលយើងបានចូលរួមប្រកេនតែប៉ុណ្្នឹងទេប៉ុន្តែបើអង្គនៃការប្រកេនបើអាស្រ័យនឹងញាតិញោមអ្នកតោងពីខាងក្រោយខុសហត្ថបាសបាត់ហើយគឺអាស្រ័យនឹងអ្នកខាងមុខគេលើកប្រកេនតោះនេះអញ្ចឹងហើយការប្រកេនហ្នឹងរុញចេះក៏បានលើកក៏បានលើកបន្តិចក៏បានដែរមិនបាច់ចាំតល់អូលើកតលផុតឆ្មាលូនពីក្រោមបានអានឹងបានប្រកេនបានមិនមែនទេហ្នឹងគឺនៅក្នុងបាលីលោកប្រើពាក្យថាបង្អោនអញ្ចឹងបង្អោនយើងរុញក៏បានបើញាតិញោមអត់មានកម្លាំងញាតិញោមចាស់ជរាហើយអត់មានកម្លាំងអញ្ចឹងញាតិញោមរុញអញ្ចឹងទៅហើយលោកប៉ះតែបន្តិចមកគឺបានហើយទទួលបានហើយឬញាតិញោមមានកម្លាំងអញ្ចឹងញាតិញោមលើកបន្តិចទៅប្រកេនលោកលោកទទួលមកគឺបានហើយទទួលលោកទទួលដោយផ្ទាល់ដៃក៏បានលោកទទួលដោយរបស់ជាប់នឹងកាយក៏បានអាត្មាភាពឧទាហរណ៍ថារបស់នេះរបស់ជាប់នឹងកាយរបស់លោកអញ្ចឹងណាជាឈើក្តីជារំពាត់ក្តីឬក៏ជាកណាត់ក្តីហើយនេះចង្ហាន់ញាតិញោមយកមកប្រកេនអញ្ចឹងលោកប្រកេនលោកលោកទទួលដោយផ្ទាល់ដៃយ៉ាងនេះក៏បានលោកយករបស់ជាប់នឹងកាយរបស់លោកទៅទទួលក៏បានតោះនេះអញ្ចឹងចង់ឧទាហរណ៍ថាញាតិញោមលើកឆ្នាំងបបរគ្រឿងមកក្តៅកគុកមួយឆ្នាំងមកអញ្ចឹងលោកប៉ះទៅអាលីអញ្ចឹងញាតិញោមពិតលោកឲ្យហើយលោកម្ចាស់កុំប៉ះផ្ទាល់ដៃក្រែងលោកអាលីអញ្ចឹងលោកមានសមមានលព្រាមានវែកអីយកទៅប៉ះទទួលទៅក៏ឈ្មោះថាទទួលប្រកេនដូចគ្នាតោះនេះអញ្ចឹងហ្នឹងហើយហើយរបស់ណាដែលធ្ងន់ធ្ងន់ហួសពីកម្លាំងបរោះយ៉ាងកណ្ដាលពាក្យថាកម្លាំងបរោះយ៉ាងកណ្ដាលនេះនៅក្នុងបាលីប្រើពាក្យថាមជ្ឈិមបរោះមជ្ឈិមបរោះនេះគឺមិនមែនគិតយកបរោះមានមៀតកដាលទេគឺក៏សំដៅយកកម្លាំងបានន័យថាកម្លាំងហ្នឹងមិនខ្សោយពេកហើយក៏មិនខ្លាំងពេកអញ្ចឹងញាតិញោមរបស់ដែលអាចលើកប្រកេនបានហ្នឹងតល់តែរបស់ហ្នឹងមិនធ្ងន់ពេកមិនធ្ងន់បានន័យថាមិនធ្ងន់ពេករហូតទៅដល់សំបីតែបរោះយ៉ាងកណ្ដាលលើកអត់រួចតោះនេះអញ្ចឹងបរោះដែលមានកម្លាំងកណ្ដាលហ្នឹងលើកមិនរួចអាហ្នឹងញាតិញោមមិនអាចលើកប្រកេនបានទេបើលើកយកមកប្រកេនលោកទទួលក៏មិនឈ្មោះថាប្រកេនហ្នឹងហើយមួយទៀតនិយាយរឿងដល់ប្រកេនហ្នឹងនិយាយរឿងប្រកេនទាំងតុកហើយនឹងប្រកេនម្ដងមួយមិនបានអង្គខ្លះប្រកេនឲ្យប្រកេនទាំងតុកអង្គខ្លះ ឲ្យប្រកេនម្ដងមួយញាតិញោមមានឆ្ងល់ដែរហ្នឹងហើយឆ្ងល់ឆ្ងល់យូរហើយមកទៅបើសាមណេរញាតិញោមមិនបាច់ចាំប្រកេនទេសាមណេរសាមណេរកុំតលួចគឺអាចយកឆានបាននេះសាមណេរទាំងអស់គ្នានេះញាតិញោមមិនបាច់ចាំលើកប្រកេនលោកដោយភិក្ខុទេក្របប្រាប់លោកក៏លោកអាចឆានបានដែរហ្នឹងហើយដែលត្រូវការប្រកេនគឺសម្រាប់តែភិក្ខុតោះនេះអញ្ចឹងហើយសម្រាប់ភិក្ខុដោយអាត្មាថាអញ្ចឹងឧទាហរណ៍ថាចហាន់ឡើងមកតុកបាយផងមហូបផងពោពេះពេញហ្នឹងបើសិនជាលើកម្ដងទាំងតុកសួរថាកម្លាំងបរោះយ៉ាងកណ្ដាលម្នាក់ឯងលើករួចទេបើរបស់ហ្នឹងបរោះយ៉ាងកណ្ដាលលើកមិនរួចប្រកេនមិនឈ្មោះថាប្រកេនតោះនេះអញ្ចឹងតែបើរបស់ហ្នឹងបរោះដែលមានកម្លាំងយ៉ាងកណ្ដាលអាចលើករួចញាតិញោមប្រកេនទៅលោកឈ្មោះថាប្រកេនហើយបើប្រកេនទៅវាធ្ងន់រហូតដល់បរោះយ៉ាងកណ្ដាលលើកមិនរួចសូម្បីតែលោកទទួលក៏មិនឈ្មោះថាទទួលដែរបើសិនជាលោកទទួលយកមកឆាន់ត្រូវអាបត្តិបាចិត្តយៈតោះនេះអញ្ចឹងដូចឆាន់របស់ដែលបានប្រកេនអញ្ចឹងហ្នឹងហើយអញ្ចឹងយល់ល្អបំផុតញាតិញោមចូលប្រកេនលោកហើយប្រកេនគឺប្រកេនរបស់ណាដែលឆាន់កើតចានឆាន់កើតអត់ញាតិញោមហ្នឹងហើយតែបើលើចានហ្នឹងមាននំឬក៏មានផ្អែមញាតិញោមលើកទាំងអស់ទៅក៏បានដែរក៏ប៉ុន្តែអាត្មាចង់បញ្ជាក់ថាប្រកេនរបស់ណាដែលឆាន់កើតអាហ្នឹងពាក្យយ៉ាងខ្លីរបស់ណាដែលឆាន់មិនកើតមិនបាច់ប្រកេនទេលោកអាចយកប្រើប្រាស់បានយល់ទេអញ្ចឹងចឹងរបស់ឆាន់កើតមានផ្អែមមាននំមានបាយមានសម្លមានម្ហូបរបស់ស្អីក៏ដោយឲ្យតែឆាន់កើតភេសជ្ជៈទឹកអីហ្នឹងគឺលើកប្រកេនទាំងអស់យល់ទេអញ្ចឹងហ្នឹងហើយហើយការប្រកេនត្រូវប្រកេនឲ្យត្រូវហត្ថបាសហត្ថបាសគឺគិតមួយហត្ថមួយចំអាមមួយហត្ថវាកន្លះម៉ែត្រមួយចំអាមទៀតវា2ទឹកកន្លះអញ្ចឹងវាស្មើនឹង7ទឹកកន្លះ7ទឹកកន្លះនេះគឺគិតបើសិនជាលោកគង់រៀបដោយគង់យៈអាហ្នឹងវាស់ពីហ្នឹងហើយវាស់ពីក្បាលជង្គង់មកហើយចំណែកឯខាងញាតញោមគឺវាស់ត្រឹមអវយវៈណាដែលចិត្តជាងគេវាលែងតែដៃដែលលោកចូលទៅអញ្ចឹងបើញាតញោមលោកអោនក្បាលចូលទៅអញ្ចឹងគិតត្រឹមក្បាលតោះនេះអញ្ចឹងគឺសំដៅយកតួខ្លួនរបស់យើងណាដែលចិត្តជាងគេសម្រាប់លោកវាលែងតែដៃទេដៃអត់គិតទេដៃដែលលោកចូលទៅហ្នឹងអត់គិតទេអញ្ចឹងញាតិញោមធ្វើបុណ្យដែលមានបញ្ញាហើយឲ្យត្រូវតាមវិន័យគឺឲ្យត្រូវហត្ថបាសមួយហត្ថមួយចំអាមស្មើប្រមាណជា7ទឹកកន្លះបើបើរឹតតែចិត្តរឹតតែត្រូវកុំតែហួសពី7ទឹកកន្លះស្ដាប់តនេះអញ្ចឹងបើរឹតតែចិត្តរឹតតែត្រូវកុំតែហួស7ទឹកកន្លះបើហួសពីប្រមាណជា7ទឹកកន្លះទៅញាតិញោមប្រកេនមិនឈ្មោះថាប្រកេនបើលោកទទួលយកចង្ហាន់នឹងយកទៅឆាន់ភិក្ខុអ្នកឆាន់នឹងត្រូវអាបត្តិបាចិត្តយៈព្រោះឆាន់របស់ដែលគេមិនបានប្រកេនតោះនេះញាតិញោមអញ្ចឹងចូលប្រកេនលោកលើក្រោយចូលឲ្យចិត្តចូលឲ្យចិត្តចិត្តចិត្តមកល្មមយើងស្រួលប្រកេនតោះនេះអញ្ចឹងអញ្ចេះញោមអាត្មាភាពឧទាហរណ៍ថាបើញោមនៅឆ្ងាយហើយញោមចង់ប្រកេនផ្អែមមួយចានដល់លោកញោមលូកតដៃមកពីចម្ងាយខុសហត្ថបាសអានឹងលោកឆាន់អត់បានទេតោះនេះអញ្ចឹងអញ្ចឹងបើសិនជាយើងឧទាហរណ៍ថាយើងនៅឆ្ងាយអញ្ចឹងយើងហុចទៅឲ្យអ្នកដែលនៅចិត្តលោកប្រកេនលោកស្ដាប់តោះនេះអញ្ចឹងហ្នឹងហើយនឹងពាក់ព័ន្ធរឿងការប្រកេនហើយការប្រកេននេះទៀតសោតប្រកេនដោយការគប់ក៏បានបោះក៏បានហុចក៏បានពាក្យថាបង្អោនចូលទៅនឹងក្នុងវិន័យអដ្ឋកថាសមន្តបាសាទិកាហ្នឹងសំខាន់បំផុតញាតិញោមឲ្យតែត្រូវហត្ថបាសត្រូវហត្ថបាសមួយហត្ថមួយចំអាមឬក៏7ទឹកកន្លះអានឹងជារឿងសំខាន់ហើយរឿងសំខាន់មួយទៀតគឺ របស់ហ្នឹងតើតែជារបស់ដែលល្មមអាចបរោះដែលមានកម្លាំងកណ្ដាលលើករួចមិនធ្ងន់ហួសពីបរោះមានកម្លាំងកណ្ដាលលើករួចយល់ទេអញ្ចឹងហ្នឹងហើយចឹងញាតិញោមមានឱកាសក៏បរៀនកូនបរៀនចៅអីបន្ថែមទៅទៀតទៅឲ្យបានចេះប្រកេនប្រសង់បានត្រឹមត្រូវហ្នឹងហើយហើយមួយទៀតអឺញាតិញោមពេលដែលប្រកេនឧទាហរណ៍ប្រកេនបបរគ្រឿងវានៅក្តៅក្តៅហើយនឹងកាទៀវអីវានៅក្តៅក្តៅរបស់ណាដែលមិនតន់ឆ្អិនភិក្ខុអត់អាចចំអិនរបស់នឹងដោយខ្លួនឯងបានទេឧទាហរណ៍ជីជីរបស់ឆៅមែនទេបើសិនជីហ្នឹងញាតិញោមជីអាជីថែមបបរគ្រឿងហ្នឹងណាបបរហ្នឹងតតែបបរតិចទៅលោកអាចដាក់ថែមដោយខ្លួនឯងបានតាមពិតជីវាជាយាវិជីវឹកភិក្ខុអាចចំអិនបានដោយខ្លួនឯងចុះហេតុអីបាននៅក្នុងទីនេះចំអិនបានដោយខ្លួនឯងមិនបានក៏ព្រោះតែបបរហ្នឹងវាជាយាវកាលឹកបើលោកយកជីនឹងដែលជាយាវជីវឹកយកទៅបង់នៅក្នុងបបរគ្រឿងដែលជាយាវកាលឹកអញ្ចឹងយាវកាលឹកនឹងវាទាញយាវជីវឹកឲ្យចូលនៅក្នុងខេត្តដែនរបស់ខ្លួនឲ្យคล้ายទៅជាយាវកាលឹកដូចគ្នាបើអញ្ចឹងភិក្ខុនឹងឈ្មោះថាសាមបកៈចំអិនដោយខ្លួនឯងភិក្ខុដែលចំអិនដោយខ្លួនឯងត្រូវអាបត្តិទុក្កតឆាន់របស់ដែលចំអិនដោយខ្លួនឯងក៏ត្រូវអាបត្តិទុក្កតអញ្ចឹងមិនមែនភិក្ខុខ្ជិលទេគ្រប់អង្គញាតិញោមគ្រប់គ្នាគឺព្រះអង្គបញ្ញត្តិមកមិនឲ្យភិក្ខុចំអិនឬក៏ធ្វើម្ហូបដោយខ្លួនឯងទេព្រះអង្គអនុញ្ញាតតែម្យ៉ាងគត់គឺកម្ដៅរបស់ដែលឆ្អិនហើយស្ដាប់តន់ណាញាតិញោមកម្ដៅរបស់ដែលឆ្អិនហើយឧទាហរណ៍ញាតិញោមយកសម្លមកប្រកេនសម្លវានៅតិចអញ្ចឹងលោកអាចយកសម្លហ្នឹងយកទៅដាក់ឆ្នាំងភ្លើងកម្ដៅបន្ថែមបានបាយដែលដាំឆ្អិនហើយលោកចង់ក្តៅកម្ដៅបន្ថែមបានហ្នឹងហើយមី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 ហ្នឹងវាវាឆ្អិនស្រាប់មិនអញ្ចឹងទេបើមិនឆ្អិនវាអត់คล้ายទៅជាមីទេអញ្ចឹងមីភិក្ខុអាចស្រោះដោយខ្លួនឯងបានបើមីហ្នឹងវាឆ្អិនស្រាប់អាហ្នឹងមិនឈ្មោះថាចំអិនទេតែឈ្មោះថាកម្ដៅអញ្ចឹងដែលគួរគឺភិក្ខុតល់តែកម្ដៅបានតែធ្វើម្ហូបដាំបាយស្លអីអត់បានទាំងអស់ស្ដាប់តន់នេះអញ្ចឹងហ្នឹងហើយបកមករឿងយើងវិញជីហ្នឹងហ្នឹងហើយចឹងបានភាកច្រើនបើអាត្មាទៅឆាន់បបរគ្រឿងឬក៏ឆាន់កាទៀវអាត្មាថែមតែអឺរនឹកមិនឃើញស្ដែកបដោះពីព្រោះស្ដែកបដោះគេស្រោះហើយបើឲ្យតែបានស្រោះញាតិញោមបើញាតិញោមរយដាក់ឲ្យស្រេចបានឆាន់បានកុំតែលោកយកទៅធ្វើខ្លួនឯងឬអញ្ចេះបើសិនជាបបរនឹងតិចហើយកាទៀវនឹងតិចហើយក៏លោកអាចដាក់គ្រឿងនឹងបានដោយខ្លួនឯងដែរតោះនេះញាតិញោមហ្នឹងហើយអញ្ចឹងហើយមួយទៀតសំបីតែក្រូចឆ្មាដឹងមិនបានឆ្មាឲ្យញាតិញោមនៃក្រូចឆ្មាក្រូចឆ្មាហ្នឹងបើសិនជាបបរនៅក្តៅកាទៀវនៅក្តៅក៏លោកមិនអាចច្របាច់ដាក់ដោយខ្លួនឯងបានដែរអាហ្នឹងវារាប់បញ្ចូលថាជាសាមបកៈចំអិនដោយខ្លួនឯងទាំងអស់ពីព្រោះក្រូចឆ្មាអត់មានញាតិញោមណាយកទៅស្រោះទេយល់ទេអញ្ចឹងហ្នឹងហើយប្រាប់បានញោមប្រាប់ថាញោមមើលញោមជួយកពយៈជីនេះឬក៏ជួយកពយៈផ្លែក្រូចឆ្មានេះអញ្ចឹងញាតិញោមលើពាក្យថាកពយៈហ្នឹងឲ្យយល់បំណងរបស់លោកថាលោកប្រកាសជាចង់ថែមជីប្រកាសជាចង់ច្បាច់ក្រូចឆ្មាអញ្ចឹងញាតិញោមច្បាច់ហើយកោឲ្យលោកតិចទៅដើម្បីឲ្យអារបស់ហ្នឹងវាចូលគ្នាមិនបាច់ទេមិនបាច់ទេអាហ្នឹងគឺកពយៈដោយដោយស្រោះអាហ្នឹងកពយៈណាឈ្មោះថាកពយៈដែរតែកពយៈដោយស្រោះប៉ុន្តែកពយៈនេះមិនមែនចូលកពយៈថាធ្វើមិនឲ្យវាដោះទេគឺណោកុំឲ្យវារាប់បញ្ចូលនៅក្នុងការចំអិនដោយខ្លួនឯងពីព្រោះភិក្ខុកាលណាបើចំអិនរបស់ឆៅដោយខ្លួនឯងអាហ្នឹងត្រូវបាត់ទុក្កតតាន់បានទេអញ្ចឹងហ្នឹងហើយ លើម៉ោង7:00នាទីប្រហើយវិន័យបន្តិចចាំទុកថ្ងៃសិលក្រោយបន្ថែមទៀតកម្របាននិយាយវិន័យតាំងពីគ្រូធាទៅបាត់ទៅវាអស់អ្នកសួរហ្នឹងហើយដល់អស់អ្នកសួរមិនដឹងថានិយាយពីណាទៅណាបានថ្ងៃនេះនិយាយចប់ពាក់ព័ន្ធនឹងរឿងប្រកេនអីហ្នឹងក៏និយាយទាំងអស់អញ្ចឹងញាតិញោមបញ្ជាក់ម្ដងទៀតណាអាហ្នឹងគឺសម្រាប់តែភិក្ខុទេអញ្ចឹងណាហើយចុះព្រះអង្គខ្លះលោកថែមខ្លួនឯងអាហ្នឹងលោកថែមទៅញាតិញោមកុំទៅតោមនោះអន់ចិត្តនឹងរឿងលោកអាហ្នឹងរឿងរបស់លោកតែព្រះអង្គណាដែលលោកដឹងក្នុងវិន័យហ្នឹងប្រតិបត្តិសមគួរក្នុងវិន័យហ្នឹងហ្នឹងញាតិញោមត្រូវឆ្លាតជួយលោកហ្នឹងហើយជួយលោកចឹងទៅនឹងឈ្មោះថាវិយាវិចារញោមខ្វល់ខ្វាយបំរើប្រសងហើយបើបំរើអ្នកមានសិលគឺប្រសងហ្នឹងញាតិញោមមានឆ្ងល់ក្នុងរឿងហ្នឹងទៀតទេហើយចុះបើគ្រឿងធម្មតានេះឧទាហរណ៍គ្រឿងធម្មតាដូចជាទឹកត្រីទឹកស៊ីអ៊ីវសៀងម្ទេសអាហ្នឹងលោកថែមខ្លួនឯងបានអត់ម្ទេសជ្រក់គេស្រោះនៅញោមម្ទេសជ្រក់ដាក់ខ្លួនឯងបានម្ទេសអាម្ទេសម្ទេសស្អីដាក់ហ៎ម្ទេសឆាម្ទេសឆាដាក់ខ្លួនឯងបានទឹកម្ទេសដាក់ខ្លួនឯងបានពីព្រោះអាហ្នឹងសតតែគេយកទៅនេះហ្នឹងហើយទឹកស៊ីអ៊ីវដាក់ខ្លួនឯងបានហ្នឹងហើយអំបិលស្ករសប៊ីចេងថែមខ្លួនឯងបានទាំងអស់ហ្នឹងហើយម្រេចអីហ្នឹងគឺថែមខ្លួនឯងបានទាំងអស់អានេះគឺវាលែងតែពពួកអញ្ចេះញាតិញោមពពួកបន្លែដូចជីដូចសណ្តែកបដោះដូចស្ពៃអាហ្នឹងបានរបស់ក្តៅដាក់មិនបានស្ដាប់ឲ្យតន់ណាមិនមែនដាក់មិនបានទាំងអស់ទេវាតល់តែបបរហ្នឹងវានៅក្តៅហើយកាទៀវហ្នឹងវានៅក្តៅឬក៏ស្ងោមួយឆ្នាំងមកស្ងោហ្នឹងវានៅក្តៅទៅលោកថែមបន្លែហ្នឹងអត់បានយល់ទេអញ្ចឹងស្ដាប់តន់នេះអញ្ចេះទី1របស់ហ្នឹងវានៅក្តៅដូចជាស្ងោបើស្ងោវាស្ងោវានៅក្តៅបើបបរហ្នឹងនៅក្តៅកាទៀវនៅក្តៅអាហ្នឹងលោកថែមបន្លែថែមជីថែមសណ្តែកបដោះដែលអត់តន់ស្រស់ហ្នឹងថែមដាក់ខ្លួនឯងឲ្យបានទេស្ដាប់តន់ទេអញ្ចឹងតែបើគ្រឿងទេសក្រៅពីហ្នឹងថែមបានមានអំបិលមានប៊ីចេងមានស្ករសមានស្អីមានហ្នឹងហើយអាហ្នឹងសតតែអាចថែមខ្លួនឯងបានប៉ុន្តែមានពិសេសត្រង់ម្ទេសម្ទេសបើម្ទេសនឹងនៅស្រស់ម្ទេសស្រស់ហ៎ម្ទេសមកទាំងផ្លែទាំងផ្លែម្ទេសស្រស់យើងនិយាយឲ្យខ្លីមកម្ទេសដែលវានៅស្រស់មកទាំងផ្លែទាំងផ្លែក្របរបស់វាដោះហីញាតិញោមដោះអញ្ចឹងភិក្ខុដែលអាចឆាន់បានតើតែឲ្យអនុបសម្បាននឹងធ្វើកប្បយៈកប្បយៈសាមណេរកប្បយៈក៏បានញាតិញោមក៏កប្បយៈក៏បានដែរអានឹងទៅលោកអាចឆាន់បានយល់ទេអញ្ចឹងកប្បយៈហ្នឹងដូចតែនេះដែរហ្នឹងតែបើញាតិញោមចង់ស្រួលបុកយកអាស្រស់ហ្នឹងទៅបុកឲ្យមាត់យកមកប្រកេនលោកមកបើហ្នឹងហើយបើសិនជាហាន់វានៅមានក្របអត់បានទេអាហ្នឹងឈ្មោះថាធ្វើពីជាគៀមឲ្យវិន័យបើកាលណាតែធ្វើពីជាគៀមឲ្យវិន័យភិក្ខុត្រូវបាត់ទុកតបើម្ទេសហ្នឹងបើសិនជាមិនចង់ធ្វើកប្បយៈនេះទេញាតិញោមបុកឲ្យមាត់ហ្នឹងហើយហើយចុះបើបុកទៅវានៅសល់ក្របខ្លះអាហ្នឹងអត់បញ្ហាអីទេយល់ទេអញ្ចឹងសូម្បីតែការធ្វើកប្បយៈដាក់ចូលនៅស្រោះហ្នឹងក៏ដោយញាតិញោមមិនបាច់ស្ដែកបដោះតែដល់ពេលថាស្រោះយកទៅស្រោះឲ្យតអាលួយអាហ្នឹងមិនមែនអញ្ចឹងទេស្រោះតែមួយល្មមហ្នឹងហើយមួយល្មមហ្នឹងមិនមែនតលបានន័យថាស្រោះឲ្យតលលួយមើលវាដោះវាអត់ដោះអានេះនៅដោះហ្នឹងអាហ្នឹងអត់កើតទេស្ដាប់តន់បានទេអញ្ចឹងហ្នឹងអញ្ចឹងប៉ុណ្ណេះចុះសរុបមកវិញយើងបានរៀនឥឡូវយើងសូត្រទាំងអស់គ្នាយ៉ាងកេញយើងហ្វឹកហាត់សូត្រទាំងអស់គ្នាប្រហើយមេរៀន សិលក្រោយឲ្យហៅឲ្យសូត្រម្នាក់ម្ដងហើយមើលទៅចង់ស្ដាប់ញាតិញោមសូត្របន្តិចត្រូវក៏ខុសហ្នឹងហើយបានទេមើលទៅញោមម៉េ ហ្នឹងបាទតើយើងសូត្រទាំងអស់គ្នាបតិទានគាថាយ៉ាងកញ្ចេកុសលកម្មងកាតាពាំងកិរិយ៉ាងមមកាយេ ញិណោអដ្ឋយេចសាន្តាអសញ្ញិណោកតាំងបញ្ញផលាំងហង្សាពេភាគីភវន្តតេយេតាំងកតាំងបញ្ញផលាំងមយាយេចតដ្ឋអ្នកជានន្តេទេវេកន្ត្វានិវេតយងសាពេជីវន្តាហារហេតុកាមនុញ្ញੰជាណាំងសាពេលភន្តមៈចេតាសាតេសូត្រថែមទៀតនៅសល់2ទៀតយើងសូត្រឲ្យអស់អ៊ីទាំងណោបញ្ញੰនពាណាសាបច្ចយោហោតោរីបុណ្យរបស់យើងទាំងឡាយនេះសូមបានជាបច្ច័យនៃព្រះនិព្វានកំបីអាខានឡើយអ៊ីទាំងវញាតីណាំងហោតោសុខេតាហោនតោញាតយោរីទាននេះញាតទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសោកចោសូមអនុមោទនាតាមពិតយើងបើសូត្រមែនតែនឧទ្ទិសបុណ្យអ៊ីទាំងវោសិនអ៊ីទាំងណូ